ហើយវាទៀងមកខាងនេះហើយថតឆ្នៃមិនជិះម៉ូតូទៅអត់ទៅមកដល់ដល់ទៅហើយថតអោយញោមកត់ប៉ុសគាត់ណាញោមទីញោមទីនេះគឺបដោយ7ម៉ែត្រកន្លះហើយទៅទឹង5ម៉ែត្រញោមគឺសិតតែគ្រឹកអាទាំងអស់មុំមកញោមអើយទីនេះរត់រួចអីញោមនៅថ្ងៃទីក្រៃបុកមិនសិនគាត់វាយហើយដល់ក៏អត់ដោះចេញមានអីថ្ងៃ7កម្មចន្ទើស្អាតក្នុងតែហើយទលីល្វឹងក្នុងសម្រាប់គូសាញោមបានមកជីវិតនេះពុកខុយទៅណាឡើងដំឡូងអស់ហើយឡងតោះឡងហួនស្អាតហ่ะទីនេះគឺនៅក្នុងភូមិតនុបថ្មីឃុំអីគេឃុំពាំងតៅឃុំតពាំងតៅស្រុកអលងវែងខេត្តឧដុង្គមានជ័យវាទៀងមកខាងនោះថតអោយញោមកត់ប៉ុសគាត់ណាញោមទីអ
ញាតញោមនេះគឺបដយ7ម៉ែត្រកន្លះទៅទឹង5ម៉ែត្រញោមគឺសិតតែគ្រឹកអាទាំងអស់មួមអញោមអើយទីនេះរត់រួចអីញោមនៅថ្ងៃទីមកដល់ទីថ្ងៃអូណាដល់ចាំដល់មកណាអូចូលក្រៃបុកមិនសិនគាត់វាយហើយដល់ក៏អត់ដោះចេញមានអីថ្ងៃ7កម្មចន្ទើស្អាតទៅឡងតែហើយទលីល្វឹងក្នុងសម្រាប់គូសាញោមបានមកជីវិតញាតិពុកខុយទៅណាឡើងដំឡូងតោះអស់ហើយឡងសក់ឡងហួនអារ៉ាហើយវាទៀងមកខាងនោះហើយថតឆ្នៃបន្តទៀតអូអាយគោមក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 ម